មេរៀនមុនយើងបានដឹងថាបើសិនជាមានអនុគមអិចការេអនុគមអិចការេចង់រកដេរីវេវាងាយទេវាទៅអីវាទៅជា2 2 x ណាងាយជា 2 x អបមាបើយើងមានអនុគមត្រីកោណមានមួយទៀតស៊ីនអិចចុះស៊ីនអិចចង់រកដេរីវេវាយើងស្គាល់ហើយដេរីវេវាគឺស្មើនឹងអី cos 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 x cos x អានេះអនុគមមួយមួយចុះមកបបោផលបោអនុគម f ស្មើនឹងអនុគមនេះបោអនុគមនេះ derivative វាគឺអត់ប្រហែលដែរគឺយើងបោទៅ derivative នេះ derivative នេះបោចូលគ្នាទៅហ្នឹងហើយអនុគម f' ស្មើអានេះដោយសារថាយើងរៀនអនុ derivative នេះអនុគមផលបោហើយចុះឥឡូវវាសួរថាអញ្ចេះចុះសួរថាអបមួយថ្ងៃក្រោយគេមានអនុគម f ស្មើនឹង x ការ៉េ x ការ៉េគុណនឹងអីគុណនឹងស៊ីនេះគុណនឹងស៊ីនេះគុណស៊ីនេះ x វាមិនមែនបូកទេវាគុណបើវាគុណតាតា derivative វា derivative វាស្មើប្រមាណណែស្មើប្រមាណអានឹងទៅយើងហៅថា derivative ផលគុណដោយសារអត់ដឹងថាស្មើប្រមាណយ៉ាងដូចដូចហ្នឹងយើងនឹងបន្តសិក្សាដំបូងយើងសិក្សា derivative មួយមួយទេដំបូងចេញពី derivative ស្វ័យគុណក៏មករៀន derivative ស៊ីនីក៏មករៀន derivative ផលបូកឥឡូវយើងរៀន derivative ផលអី derivative ផលគុណកាលណាមានផលគុណយើងត្រូវរក derivative យ៉ាងដូចម្ដេចឥឡូវគេថាអញ្ចេះឥឡូវយើងជឿអត់ឥឡូវគេថាអញ្ចេះគេថាបើសិនជាមានអនុគមអុយគុណវេនេះឃើញទេអនុគមផលគុណណា derivative វាមិនមែនយកអុយព្រីមគុណវេព្រីមទេវាទៅអញ្ចេះទៅវិញអុយព្រីមវេបូកវេព្រីមអុយគាត់ស្មុកស្មាញស្មុកស្មាញ derivative វាទៅជាមានរៀងស្មុកស្មាញអញ្ចឹងយើងសួរថារូបមន្តនឹងបានមកពីណាយើងនឹងស្រាយបំភ្លឺដើម្បីស្រាយបំភ្លឺយើងដំបូងយើងតាងអនុគមយើងទី1គឺf ស្មើនឹង oy នេះអនុគមទី1អនុគមដើមហើយយើងចង់ធ្វើអត្រាកំណើនតរោ f f ដើ f ដើគឺ oy កើនបន្តិច v កើនបន្តិចអញ្ចឹងយើងយក f ដើយក f ដើដល់ fr គឺ delta ហើយ delta f ដែរស្មើនឹងនេះយកអានេះដល់អានេះ delta x អញ្ចឹងពលាទៅ oy គុណ v ពលាទៅយើងពលា oy គុណ v ដល់ទៅអស់អុយអុយគុណ delta v v គុណ delta អុយ delta អុយគុណ delta v ចែកបានប៉ុណ្្នឹងហើយយើងបន្តទៀតបន្តយ៉ាងម៉េចបន្តខ្ញុំយកនេះចែកនេះឃើញចេះខ្ញុំយកនេះចែកនេះឃើញចេះខ្ញុំយកនេះចែកនេះឃើញចេះអ្នកបាន3តួបាន3តួបាន3តួគេថាម៉េចគេថាឥឡូវគេមក limit នេះ limit នេះកាលណាខ្ញុំសេសូនដូចសាមឯង delta x កាត់តរោសូនខ្ញុំខ្ជិលណាសេទៅវាវែងទៅខ្ញុំសេកាត់កន្លែងនេះសូនបញ្ជាក់ថា delta delta x កាត់តរោសូនស្មើ limit នេះឃើញណា delta x កាត់តរោសូន delta x កាត់តរោសូន delta x កាត់តរោសូនអញ្ចឹងខ្ញុំរក limit ដល់ហ្នឹងខ្ញុំសួរថាអញ្ចេះសួរចេះសួរថាអានេះអានេះ limit នេះអានេះគឺអីអានេះគឺ f' ហ្នឹងអានេះគឺអីនេះ
វេព្រីមហើយអានេះគឺស្អីអានេះប៉ុននេះអានឹងគឺវេវេព្រីមហើយលីមីតអាហ្នឹងណាវេព្រីមហើយលីមីតអានេះអុយអីអុយព្រីមហើយណាអុយវេព្រីមត្រូវតិចអុយវេព្រីមអូលីមីតណាវេវេនេះវេអានេះអុយអេអុយវេព្រីមតែនេះមួយអានេះវេនេះអុយព្រីមតែនេះមួយចុះនេះអានេះយ៉ាងម៉េចអានេះយ៉ាងម៉េចអានេះយ៉ាងម៉េចគេមើលដេតាអុយដេតាអុយដេតាអុយមកអុយទៅដកអុយអុយអងគឺតូចទេតូចអុយអងដេតាអុយនេះខ្ញុំចង់ដឹកដេតាអុយនេះស្អីដេតាអុយមកវាអុយទៅដកដកដកកាលណាដេតាអិកខតរសូនដេតាអិកខតរសូនមានន័យថាបើអានេះខតរសូនអុយអុយទៅអុយអងប៉ិនគ្នាទេប៉ិនគ្នាទេស្មើគ្នាទេពីព្រោះថាកាលណាដេតាអិកខតរសូនតម្លៃ2នេះវាសឹងស្មើគ្នាវាសឹងស្មើគ្នាពីព្រោះអត់មានកើទេព្រោះថានេះយើងដឹងថាអុយអងកើទៅយើងដឹងថាអុយអងអុយអងអុយអងកើទៅអុយទៅក៏អាស្រ័យទៅអីកាលណា delta x ណែ delta x វាលើសនេះវាលើសត្បូងវា x ទេវា x x អានេះអុយទៅគឺ x បូក delta ដោយសារ x បូក delta x កាលណា delta x ស្មើគ្នាអញ្ចឹងពីរហ្នឹងវាស្មើគ្នាកាលណាវាស្មើគ្នាផលដកវាស្មើនឹងបាន0 delta អុយគឺវាស្មើគ្នាវាស្មើ0ចានេះតួនេះ0ណាគេតួនេះ0កាលណា0ទៅ0ទៅនេះអស់តួនេះអស់តួនអស់អានេះ0ហើយអានេះ0ហើយតួនេះស្មើនឹង0តួនេះស្មើនឹង0ហើយបាទនេះតួនេះស្មើនឹង0ហើយអញ្ចឹងអស់ហើយនៅសល់តែប៉ុណ្្នឹងឯងសល់ប៉ុណ្្នឹងអញ្ចឹងអានេះ f prime អានេះ u ទុកមកអានេះ v prime អានេះ u prime នេះនេះ v ដដែលចឹងរូបមន្តនេះគឺកាលណាមានអនុគមនេះមានអនុគមជាផលគុណអុយវេដេរីវេវាតែចាំណាមិនមែនអុយព្រីមវេព្រីមទេគឺអុយព្រីមវេសិនអុយព្រីមគុណនឹងវេសិនបានបូកវេព្រីមអុយនេះជារូបមន្តអនុគមផលគុណដែលយើងត្រូវចាំឥឡូវយើងអត់មានស្រាយទៀតទេយើងចាំរូបមន្តនេះចាំរូបមន្តនេះដើម្បីអីដើម្បីគារណីដើម្បីគារណីអរិយយើងមានអនុគមនេះអនុគមយើងនេះគឺអនុគមផលគុណគឺអីពីកតាពីកតានេះអិកការេអិកការេគុណអីគុណនឹងស៊ីនេះស៊ីអីពីកតាកាលណាពីកតាយើងទៅតាងនេះអីអានេះគឺអុយគុណនឹងកតាអីវេអុយស្មើអិកការេវេស្មើនឹងស៊ីនេះអីអញ្ចឹងយើងចាំហ៎ចឹងអុយស្មើនឹង x ការ៉េអុយព្រីមស្មើបានអុយព្រីម 2x ឥឡូវ v v ស្មើ v ស្មើ sin x v ព្រីមស្មើ cos x អញ្ចឹងអនុគមរបស់យើងណែ derivative យើងអុយព្រីម v បូក v ព្រីមអុយអុយព្រីម 2x v គុណអី sin x ណាអញ្ចឹងយើងបាន 2x គុណ sin x បូកណែបើយើងណាអុយអិចការ៉េវេព្រីមកូអិចអញ្ចឹង
derivative របស់ x ការ៉េ sin x វាទៅអញ្ចឹងវាទៅយ៉ាងវាទៅស្មុកស្មាញរៀងវារៀងស្មុកស្មាញអញ្ចឹងរៀងវាស្មុកស្មាញហ្នឹងណារៀងវាស្មុកស្មាញអញ្ចឹង derivative ផលគុណបបាក់ជាង derivative ផលបូកគឺត្រង់ថាវាមានរូបមុនស្មុកស្មាញអញ្ចឹងឥឡូវយើងមើលមួយទៀតនេះអនុគមនេះផលគុណទៀតដែរមាន2កត្តា2កត្តានេះ sin x យើងនឹងតាងវាទៅជាអីទៅជាអុយនេះ cos x តាងវាទៅជា v អញ្ចឹងអុយគុណ v អញ្ចឹងយើងប្រើរូបមុននេះដើម្បីប្រើរូបមុននេះយើងបង្កើតអុយស្មើហ្នឹងមករកអុយព្រីមយើងបង្កើតអុយស្មើ sin x មកយើងរកអុយព្រីមបង្កើត v ស្មើ cos x រក v ព្រីមអញ្ចឹងយើងធ្វើហោហែមកដល់អុយស្មើ sin x អុយព្រីមអុយព្រីមស្មើ cos ឥឡូវ v ស្មើ cos v ព្រីមស្មើដកដក sin x រូបមុនទៅចាំហើយរូបមុនទៅចាំសង្ខេបរូបមុនចាំចឹងពេលដែលបានប៉ណ្ណឹងហើយយើងជំនួសចូលទៅនេះអុយព្រីមណាអុយព្រីមនេះកុសវេណាវេគឺកុសកុសគុណកុសកុសការ៉េកុសការ៉េកុសការ៉េឃើញទេដល់កុសការ៉េចឹងហើយបានយើងប្រើរូបមុននេះមកយើងឃើញមិនឃើញទេអុយព្រីមកុសវេកុសកុសការ៉េអឥឡូវវេព្រីមនេះដកស៊ីនអុយស៊ីនគុណមកឃើញអីចុងក្រោយឃើញកុសការ៉េដកស៊ីនការ៉េយើងຕົកអញ្ចឹងយើងຕົកអញ្ចឹងយើងអត់បន្តទៀតទេយើងចង់បន្តទៀតក៏បានដែរខ្លះចង់បន្តទៀតអាចបន្តទៀតបានខ្លះអត់ទេគឺຕົកត្រឹមប៉ុណ្ណឹងបើសិនខ្លះចង់បន្តទៀតក៏បានដែរយើងដឹងហើយកុសការ៉េដកស៊ីនការ៉េស្មើបានចង់បន្តទៀតក៏បានស្មើនឹងស្មើនឹងស្មើនឹងអីស្មើនឹងកូស្មើនឹងកូ 2x អ្នកខ្លះសេអញ្ចឹងក៏បានកូ 2x ស្មើនឹងកូការ៉េដកស៊ីនការ៉េខ្លះគេតតិចក៏បានខ្លះគេអត់គេបំបត្តិអីណាចង់ទុកតស៊ីននេះគេដាក់អានេះមកវាអី1ដកស៊ីន x ការ៉េអញ្ចឹងយើងបើយើងត្រឹមហ្នឹងចប់ត្រឹមហ្នឹងគេឲ្យបន្ទុះហើយបើយើងចង់បន្តទៀតមិនក៏បានដែរវាខុសចង់បន្តទៀតក៏បានដែរប៉ុន្តែយើងថាបើយើងរកឌីវេត្រឹមហ្នឹងសិនហ្នឹងចាត់ទុកត្រូវហើយ